ំពុងកម្ពុជាប្រគំតន្ត្រីប្រចាំសប្តាហ៍ដល់ភូមិជាងគេបំផុតពីស្រាបៀរកម្ពុជាចាប់ផ្ដើមទៀតហើយកាន់តែលយកាន់តែសប្បាយជាងពេលណានាទាំងអស់ជាមួយអេមបូជាប្រូដេប៊ីខុនសឺបន្តែតអារម្មណ៍ជាមួយបទភ្លេងនិងរួមលេងកំសាន្តជាមួយកពុះតារាចម្រៀងជាច្រើនរូបជួបជាមួយខ្ញុំសុកសៃលាលីជួបជាមួយគីបាស្ទែបជួបជាមួយខ្ញុំឈិនរតនាជួបជាមួយជាបាសំសុវណ្ណរៈទេសនាការផ្សាយតូនពិសេសរៀងរាល់ថ្ងៃសៅរ៍ចាប់ពីម៉ោង8ដល់ម៉ោង10យប់នៅលើទូរទស្សន៍ហងមាស HD TVเอ็มโบดีบรูเดบิทคอนเสิร์ตน้อมมาชุนลูกแน่ชิปิเซแต่มวยกุดดอยสราเบียกัมพูชีรูปเรียงพระนัดรู้ชิดงั้นอ้อจ้า